អឺកណែសុំប្រកេនសំណួរមួយថាពេលសាងសង់ផ្ទះគេតែងតែមានជំនាងផ្ទះនៅសសរក្រឡោងកណ្ដាលជួយបើយើងមិនគោរពតើពួកនឹងមកនៅទៀតទេហើយអានឹងវាសើជំនឿសិតតែស្អីស្អីមានចាំបាច់អីត្រូវធ្វើទេវាដូចជាគ្មានស្អីយកទៅបង្ហាញពីណាលើពិភពលោកបានផងអានឹងបើថាទេបើជំនឿនឹងវាអាចទទួលរង្វាន់ Nobel ពិភពលោកអីថាអានឹងចាំរសារវាហើយអានេះនាំតាជឿផ្ដេសផ្ដាសដាក់ជែកដាក់ស្អីស្អុយពេញផ្ទះយ៉ាប់ផ្ទះថ្មផ្ទះអីគេធ្វើឡើយមានណាដាក់ហ្នឹងបើឡើយដល់ធ្វើផ្ទះថ្មមិនជាប់អានឹងទៅជាប់កងម៉ាចិននោះទៀតទៅរំលឹះនេះមើលទៅរួចមួយជាប់មួយឲ្យតែមិនយល់ការពិតហ្នឹងរួចមួយជាប់មួយរួចមួយជាប់មួយវាអត់មានរួចស្រឡះហ្មងណាអត់មានរួចស្រឡះហ្មងណាយល់ធម៌មានន័យថាយល់ពីដំណើរជីវិតកាលណាយល់ពីដំណើរជីវិតយើងធ្វើអីស្រឡះអត់មានខ្លាចពួកនេះពួកនោះអីទេហ្នឹងហើយតើញាតិញោមមិនចង់បានសេរីភាពទេញាតិញោមទាំងឡាយអត់ចង់បានសេរីភាពទេនៅតែរស់ក្រោមអំណាចខ្មោចព្រាយបិសាចចឹងរហូតអត់ចង់មានសេរីភាពនៃការគិត intelligent being human នេះ being ជាមនុស្សនេះដែលយើងអាចធ្វើឲ្យពួកអាខ្មោចអារុអរិយអ្នកតានោះមកគោរពយើងវិញណាដូចពពុទ្ធចឹងព្រះអង្គអត់នៅក្នុងអាណានិគមរបស់ខ្មោចព្រាយបិសាច God ណាអត់អលីងមកព្រះអង្គមានសេរីភាពសេរីភាពតែយើងទាំងឡាយអត់ចង់រស់នៅដោយសេរីភាពមិននៅក្នុងអាណានិគមរបស់ខ្មោចទេឃើញខ្មែរយើងរស់នៅក្នុងអាណានិគមរបស់ខ្មោចរបស់ព្រាយរបស់អ្នកតារបស់ស្អីវាត្រួតត្រាក្បាលរបស់ខ្មែរយើងតិចតូលៀងថ្វាយទៅតិចសោកប៉ាន់វារហូតអញ្ចឹងតើគេដាក់អាណានិគមលើយើងត្រូវសោកប៉ាន់គេយើងដឹងឯងដូចបារាំងដាក់អាណានិគមលើខ្មែរឬក៏ប្រទេសណាដាក់និគមអាណានិគមលើយើងត្រូវបង់ពន្ធអីគេហើយយ៉ាងណាមិញតើយើងឲ្យខ្មោចព្រាយបិសាចមកដាក់អាណានិគមលើយើងត្រូវថ្វាយគេរហូតឃើញទេយើងមានអិសរិយភាពណាតើយើងមិនចង់រស់ដោយមានសេរីភាពទេមកសួរទៅវិញអះញាតិញោមមកសួរមកទាំងអស់គ្នានឹងចង់រស់ដោយមានសេរីភាពអត់ចង់រស់ដោយការយល់ដឹងពីជីវិតដោយអត់មានទុក្ខខ្លាចព្រៃបិសាចនឹងអត់ធ្វើរហូតដល់ពួកនឹងគោរពយើងវិញបានអត់ស្មែមិនដឹងថាបយលយ៉ាងម៉េចឲ្យខ្មែរយើងយល់ស្មែឲ្យដូចខ្លួនឯងយល់ដែរវាមិនដឹងថាបយលថាម៉េចទេពួកញាតិញោមគាត់ខ្លាចបាត់អានឹងនឹងខ្លាចមែនតែនហ្មងហើយស្មែចេះចង់ថាកាន់សួរដាក់សំណួរទៅវិញថាយើងអត់ចង់មានសេរីភាពទេfeel release មានសេរីភាពនៅក្នុងការគិតនេះខុសនេះត្រូវធ្វើទៅគឺអត់ស្គាអត់ភ័យអត់ខ្លាចអត់ចង់អញ្ចឹងអត់ចង់មានសេរីភាពនៅចង់នៅក្រោមអាណានិគមរបស់អ្នកតាចង់នៅក្រោមអាណានិគមរបស់ខ្មោចចង់នៅក្រោមអាណានិគមរបស់ព្រាយរហូតអញ្ចឹងមើលនៅមុខវាំងអីហុយទលោមកថ្ងៃអ្នកតាក៏ញុំហុយទលោមកថ្ងៃគឺទៅអ្នកតាកញ្ញុំនោះដាក់អាណានិគមលើខ្មែររອບចំនួនហ្នឹងពួកអ្នកតាអីនេះគឺថាហើយយើងទៅធ្វើបាតកម្មឲ្យរស់ទៅសេរីភាពប៉ុណ្ណឹងរាល់ថ្ងៃហ្នឹងខ្មោចព្រាយវិស័យគៀបសង្កត់ខួរក្បាលចិត្តអស់ហើយគ្មានសេរីភាពស្អីទេហើយពពុទ្ធបរិញ្ញហ្នឹងឲ្យយើងមានសេរីភាពសូម្បីព្រះអង្គខ្លួនឯងហ្នឹងក៏ព្រះអង្គអត់មកដាក់អាណានិគមលើយើងដែរ
ព្រះអង្គអត់មានមកប្រកាសថាអ្នកមកគោរពតថាគតមកមកបូជាតថាគតមកណែឯងនឹងបានសេរីសុខសេរីសណ្ដអត់ពេលដែលព្រះអង្គចិត្តបរិណិព្វានគឺយកស្អីស្អីមកបូជាផ្កាអីព្រះអង្គថានេះមិនមែនរឿងដែលតថាគតត្រូវការទេលុះតែឧបាសកឧបាសិកាភិក្ខុភិក្ខុនីហ្នឹងសិក្សាហើយឲ្យយល់ប្រតិបត្តិខ្លួនឯងនោះទៅខ្លាំងมันខុសពីប្រទេសមួយមួយដែលគេចង់ឲ្យប្រទេសរីកចម្រើនគេមិនមែនរបៀបបតក់ឲ្យរស់ទេគេបង្រៀនមនុស្សឲ្យមានការងារមនុស្សប្រជាជននឹងឲ្យមានការងាររ៉ាន់ទៅបងពុនបងអីទៅរត់នឹងរស់ទាំងអស់គ្នាអញ្ចឹងវាមិនមែនទុកឲ្យប្រជាជនក្រឲ្យចាំចែកអំណោយម្ដងតិចមែនទេប្រពុតអញ្ចឹងមិនមែនចាំឲ្យអ្នកឯងមកថ្វាយបង្គំតថាគតតថាគតបតក់សេចក្តីសុខឲ្យល្មិចទៅទេគឺព្រះអង្គបង្រៀនឲ្យមនុស្សខ្លាំងគ្រប់គ្នាសាវៈព្រះអង្គនៅខ្លាំងអត់មានចាញ់អាណានិគមរបស់ខ្មោចព្រាយវិសាចអីទេអញ្ចឹងហើយបានជាពួកគ្រីស្ទានវាយល់ច្រឡំយល់ច្រឡំថាពុទ្ធសាសនាពួកគ្រប់អរិយសាតាំងឃើញទេពួកខួរក្បាលអន់ស្មាឃើញអ្នកចូលកាន់យេស៊ូមួយមួយរុះអាស្អីស្អីនឹងចោលអស់ឃើញខនបើគាត់បើចេះហ៊ានក្លាហានលែងខ្លាចខ្មោចខ្លាចព្រាយគេគ្រប់តែព្រះគេមួយអញ្ចឹងទៅប៉ុន្តែនៅជាប់អត់រួចដូចអ្នកយល់ធម៌មែនទេណាយល់ធម៌មែនទេអាត្រឹមគោរពអាទិទេពនឹងឡើងជាប់ទៀតឡើងជាប់ទៀតតែអ្នកទៅចូលគ្រីស្ទានទៅចូលយេស៊ូវរួចពីអ្នកតារួចពីខ្មោចរួចពីអីភិកច្រើនបើគេច្បាស់មែនទេគេរៀន Bible កាពីគេមែនទេរួចពីខ្មោចរួចពីអរិយរួចពីអ្នកតារួចពីបិសាចអីអីហ្នឹងគេខុបឈប់គោរពឲ្យគេព្រះតាព្រះគេមួយហ្គតគេមួយហ្នឹងឥទ្ធិពលគេដាក់លើគាត់ប៉ុន្តែបើយល់ពីមាគាប្រពុតមិនមែនរួចតែត្រឹមខ្មោចអរិយអ្នកតានឹងរួចពី God លើមេឃទៀតមានន័យថា free yourself ពាក្យថា enlightened ភ្ញាក់រលឹកភ្លឺស្វាងគឺថាជីវិតនឹងមានពលឺហ្មងប៉ុន្តែមើលកូនចៅព្រះអង្គយើងរាល់ថ្ងៃមើលមិនដឹងស្អីខ្លះទេអ្នកតារាប់យោទាំងអស់ថ្វាយទាំងអស់អាណានិគមច្រើនពេកបានវាឈឹងអស់ចឹងទៅយើងធ្លាប់ទៅលើបរាំងដាក់អាណានិគមថាខ្មែរយើងមិនបាច់តែបរាំងទេខ្មោចក៏ដាក់អាណានិគមបានដែរលៀងឲ្យគេរហូតអើយនឹងនិយាយថាម៉េចទៀតណោះនិយាយអស់ក្បាច់ហ្នឹងនិយាយពីក្បាច់អាត្មាបច្ចេញអស់ហ្នឹងមិនដឹងថាចង់និយាយថាម៉េចទៀតហើយញាតិញោមមើលខ្មោចដែលញាតិញោមគោរពអ្នកតាដែលញាតិញោមគោរពព្រាយដែលញាតិញោមគោរពក៏តូងឃាវដែលញាតិញោមគោរពបើមានឥទ្ធិពលវិញកាច់អាត្មាមុនគេបាទព្រោះអាត្មាអ្នកនិយាយរឿងអ្នកទាំងអស់ហ្នឹងរហូតហើយណាបើគាត់ខឹងនឹងអាត្មាកាច់អាត្មាងាប់បាត់ហើយប៉ុន្តែអញ្ចឹងពូជថ្មខ្មោចចដូនចតាធ្លាប់តកាច់អញ្ចឹងប៉ុន្តែត្រឹមថ្មហ្នឹងថ្មបដិវត្តហ្មងកងថ្មឯងក៏ខ្មោចកាច់ដែរចដូនចតាកាច់ដែរចដូនមួយអីក៏កាច់ដែរប៉ុន្តែវាកាច់ហ្នឹងល្មិចថាវាដាក់អាណានិគមបានយើងវាជឿវានោះគោរពវានោះរឿងអីវាមិនកាច់ហើយត្រឹមថ្មហ្នឹងថ្មបដិវត្តត្មងទៅលែងនៅក្នុងអាណានិគមរបស់ខ្មោចរបស់ចដូនចតាខ្មោចអីទីរ៉ា
អត់ទេធ្វើបុណ្យទិសឲ្យធ្វើប៉ុន្តែថាឲ្យគោរពឲ្យមកកុងម៉ាអីមកតាមកាច់អីណូអត់អញ្ចឹងមានសេរីភាពញ៉េបាវីសូលប្រសងចូលរួមធ្វើនយោបាយក្នុងផ្លូវអាណាចក្រមិនមែនក្នុងផ្លូវពុទ្ធសាសនាដោយគោលបំណងមិនសំដៅដើម្បីសាសនាបានឬទេបានឬមិនបានវាត្រូវមើលលើផ្លូវចិត្តរបស់អ្នកធ្វើតើយើងធ្វើដើម្បីអីបើសិនជានៅក្នុងន័យសង្គ្រោះនៅក្នុងន័យធ្វើដើម្បីប្រយោជន៍វាមិនបាច់ដាក់ជាហ្វមថាជាចំណោបាយឬក៏ជាស្អីជាបាក់ជាអីទេបើវាស្ថិតនៅក្នុងមេត្តាករុណាធ្វើអីក៏បានដែរហើយវាមិនប្រះចាកនឹងធម៌វិន័យប៉ុន្តែបើយើងទៅធ្វើឲ្យបង្កើតហិង្សាទៅជេរប្រចោលគ្នាបង្កើតមនុស្សឲ្យវាស្អប់គ្នាមិនបាច់ទៅធ្វើនយោបាយទេគ្រាន់តែដឹកនាំវត្តនឹងជេរប្រចោលគ្នាពេញតែវត្តគូខុសបាត់ទៅហើយកឹមហ៊ួនប្រសិនបើប្រសង់ធ្វើខុសអំពើចាកផ្លូវលោកនិងផ្លូវច្បាប់រដ្ឋហើយក្រហាស់ទៅជេរប្រមាថនិងវាយតបប្រសង់តើក្រហាស់ទទួលបាបអត់នៅតែយើងមិនតន់យល់ថាបាបជាអ្វីបាបឫសរបស់វាគឺលោភៈទោសៈមោហៈអញ្ចឹងមិនបាច់វ័យណានាទេវ័យចោក៏ដល់ចុះបានសួរថាវ័យចិត្តមិនវ័យនឹងសាហាវទេខឹងទេដូចថ្ងៃមុនទៅវ័យលោកគ្រូណាមួយនោះទៅកំទេចទាំងឡានទាំងអីទៀតនោះទោះថាអាហ្នឹងឯងកំទេចអំពើអាក្រក់គេកំទេចអញ្ចឹងឯងសេចក្តីក្រោធវាកើតនៅក្នុងចិត្តជាអកុសលអាហ្នឹងឯងនៅក្នុងពាក្យដែលខ្ញុំកណាត្មាថាបើយើងចង់លៀងជំរះនៅរបស់ដែលវាប្រឡាក់មន្ទិលផ្ទះដែលវាប្រឡាក់មន្ទិលឈប់ចង់ឲ្យប្រឡាក់តទៅទៀតត្រូវយកទឹកស្អាតយកមកលាងយកសាប៊ូយកអីដែលវាកាត់ទៅវាដាច់អស់កុំយករបស់កក្រិចទៅលាងរបស់កក្រិចយើងខឹងគេធ្វើអាក្រក់យើងយកតោសៈយកការព្យាបាទយកការសម្លាប់យកទៅបោសសម្អាតវាដែលអស់ហើយព្រោះវាមិនមែនជាច្បាប់ផងហ្នឹងបើថាគេអនុវត្តច្បាប់ទៅឧទាហរណ៍ថាឥឡូវអ្នកធ្វើនឹងវាមានទោសយ៉ាងម៉េចត្រូវពិន័យយ៉ាងម៉េចគេធ្វើតាមច្បាប់អាហ្នឹងបានវាអាចអស់ពីសង្គមយើងតែបើយកខឹងយកទៅដោះមិនរួចទេវាការរឿងច្រើនឡើងច្រើនឡើងថ្ងៃណាមួយប៉ះកូនយើងថ្ងៃណាមួយប៉ះញាតិយើងគេវាយច្រឡំបង្កើនហិង្សាដាក់គ្នាហ្នឹងហើយហើយដូចយើងខឹងមនុស្សអាក្រក់យើងអត់មានយុទ្ធវិធីអីអត់មានបុយលគ្នាអីឲ្យល្អផងហ្នឹងគិតតែប្រាពាក្យក្តៅក្តៅជេរគ្នាទៅវិញទៅមកហ្នឹងវាមានអត់មានអីទេវាខឹងបាត់ទៅហើយពាក្យល្អយើងមានតែ
ពាក្យល្អមិនបាច់និយាយដាស់តឿនមនុស្សខ្លាំងជួនកាលមិនចាំបាច់ជេរនិយាយតែធម្មតាធម្មតាប៉ុន្តែឲ្យក្នុងន័យអប់រំផងទៅមនុស្សដឹងខ្លួនទៅល្អទាំងសងខាងមិនខ្លាយជាសត្រូវហើយខ្លាយជាមិត្តយើងអាចរិះគន់ដូចជារឿងកន្លងមកអីស្មាតែមើលដែរឃើញខុសឃើញអីតិចតួចអីចឹងយើងជេរយើងប្រមាថសិតអាតងោលសិតតាអាស្អីស្អីហ្នឹងវាដោយសារយើងវាអត់មានមេត្តាក្នុងចិត្តរបស់យើងយើងអត់បានដាក់ថាអ្នកប្រព្រឹត្តខុសនឹងជាកូនជាញាតិរបស់យើងអីចឹងទៅវាកំដរតាមានតែកំដរកិលេសខ្លួនឯងមើលតែខ្លួនឯងហ្នឹងវាអស្ចារ្យណាស់ចឹងមើលទៅទាំងនៅខ្លួនឯងធ្លាក់នរករាល់ថ្ងៃធ្លាក់ជាមួយនឹងកិលេសហ្នឹងធ្លាក់ជាមួយនឹងអាចេប្រមាទហ្នឹងជេរជាប់តែមួយមាត់ហ្នឹងមានតែស្អីអាត្មាបាននិយាយអញ្ចឹងបើចង់ជេរអាត្មាក៏មិនដឹងធ្វើម៉េចដែរអានឹងមាត់នៅគេបើកាន់តែវាចំណេញអីវារកចំណេញវាអត់ឃើញណាវាចំណេញបានកំដរចិត្តខឹងមានន័យថាជេរហ្នឹងគឺកំដរចិត្តខឹងវាឲ្យបានប្រយោជន៍អីលើសពីហ្នឹងវាអត់បានទេក៏កំដរចិត្តខឹងវាមិនត្រូវចិត្តយើងហ្នឹងហើយវាអត់មានឃើញពីអីអប់រំទេខ្លះជេរមកអាស្គួតអានេះអានោះឲ្យប្រយល់ថាម៉េចអត់ឃើញប្រយល់ទេគណៈអានេះអានោះចឹងទៅឃើញទេបតកតាសេចក្តីអាក្រក់នឹងនៅក្នុងនឹងជេតេឌីលនឹងនឹងលីសុបេឡានឹងទាបើយើងតេឌីលនឹងវាចេញពីពាក្យថាកិរហតិហើយនិន្ទាហ្នឹងគឺតិទៀនហ្នឹងឯងដល់ជេវាចេញពីពាក្យថាបរិភេសតិឬក៏អកោសតិផ្សេងផ្ដាសាជេសមុតឋានរបស់វាគឺតោសៈតោសៈតែម្យ៉ាងឯជេអកោសតិជេបតិចបរិភេសតិផ្ដាសាហ្នឹងអាហ្នឹងចេញពីតោសៈគឺអកុសលតែម្យ៉ាងតែបើតិទៀនប្រែតនិន្ទាវាអាចចេញពីទាំងសងខាងចេញពីកុសលក៏មានចេញពីអកុសលក៏មានរិះគន់ criticize ចេញពីកុសលចេញពីចិត្តល្អក៏មានដែរអញ្ចឹងបានមានអានិន្ទាត្រូវឡើងឋានសួគ៌លើដូចគេលើកទៅដាក់នោះណានិន្ទាដោយកុសលចិត្តប៉ុន្តែបើជេបើអត់មានទោសៈជាចេញឯងជេគឺសំដៅពីអាក្រក់ដែលវាកំដរចិត្តខឹងរបស់យើងហ្នឹងជេអង្គិនដាឡាចកណាមានសំណួរមួយសូមឲ្យលោកគ្រូជួយបំភ្លឺថាមនុស្សពេលស្លាប់បើនឹកឃើញរឿងល្អនឹងបានចាប់បដិសន្ធិល្អនឹកឃើញអាក្រក់ទៅកាន់កន្លែងមិនសមរម្យចុះចំពោះអ្នកដែលវង្វេងមុនស្លាប់នឹងទៅជាយ៉ាងណា
យើងព្យាករមិនបានទេពីព្រោះទោះបីវង្វេងមុននឹងប៉ុន្តែដល់ពេលមរណាសន្តិកាលមែនទេនោះវាអាស្រ័យទៅលើកម្មចាស់មកឲ្យផលវិញដដែលជាអចិន្តៃយៈយើងគិតមិនឃើញទេកន្លែងហ្នឹងមិនថាអ្នកស្លាប់ទៅស្ងៀមហ្មិចទៅគតិល្អក៏មិនមែនដែរនៅពេលដែលអខ្សោយមែនទេណានៅក្នុងអមរណាសន្តិជីវ័ននៅសល់5កណៈហ្នឹងវាអត់នៅលើឥទ្ធិពលអ្នកណាទេសូម្បីមនុស្សអត់វង្វេងក៏ដោយនៅពេលហ្នឹងវាស្រេចនៅលើកម្មចាត់ចែងហើយពេលហ្នឹងអស់ហើយជាអនត្តានោះពុទ្ធសម្ដែងប្រកាសពេលហ្នឹងតែម្ដងចឹងបានថាកុំខ្វល់រឿងហ្នឹងពេកមិនសមចិត្តតែស្អាតស្អាតល្អល្អរិទ្ធជួសចិត្តអាក្រក់អាក្រក់ចោលទៅហើយនៅពេលហ្នឹងអាណាមកក៏មកទៅហើយវាទៅណាទៅទៅវាអស់អំណាចរបស់យើងហើយសុភមង្គលគ្រួសារឆើតគ្រួសាររីករាយ Master I hope you have time for 1 hour for Dharma in English. When you show advice in English, some of my friends as Thai or American, they can join too, especially my good husband. We all are so lucky to have you to explain the truth. ញោមមានឈ្មោះថាសុភមង្គលគ្រួសារឆើតគាត់ថា Master ខ្ញុំសង្ឃឹមថាអ្នកមានពេលវេលា1ម៉ោងសម្រាប់សម្ដែងធម៌ជាភាសាអង់គ្លេសនៅពេលដែលអ្នកបង្ហាញដំបូន្មាននៅក្នុងភាសាអង់គ្លេសមិត្តភ័ក្តិមួយចំនួនរបស់ខ្ញុំជាជនជាតិថៃឬក៏ជាជនជាតិអាមេរិកាំងអាចចូលរួមស្ដាប់ជាពិសេសប្តីដ៏ល្អរបស់ខ្ញុំយើងទាំងអស់គ្នាមានសំណាងដែលមានលោកគ្រូជាអ្នកបញ្យលរឿងពិត Yeah sometimes I really like to make Dhamma talk in English but most of the audience are Khmer that's why I always speak in Khmer But it's okay, but if you or your friend or any audience have the question in English, I'll try to answer in English. To do this, I think it's the way that I can improve my speaking as well. Thank you. នៅខ្មែរស្នេហាជាតិយល់ចូលចិត្តនឹងបានច្បាស់អស្ចារ្យមានន័យច្បាស់មែនថ្ងៃនេះបងសាធុសុផុនរេឌីមាំមុនីស្ដាប់គុណម្ចាស់ខ្ញុំកណាយល់តែមិនដឹងនិយាយម៉េចឲ្យគេយល់ទល់តែគេយល់ដែរទៅនិយាយគ្នាយល់ Yes you are right ត្រូវហើយពីព្រោះនៅពេលដែល
អឺខ្ញុំកណាអាត្មាយល់ដំបូងអាគួយរៀនស្រាវជ្រាវទៅយល់ដំបូងឲ្យកលេចមកមើលបរិស័ទយើងទាំងលោកទាំងវស្សអង្គពងតធ្វើអញ្ចឹងយល់អារម្មណ៍មួយយល់បតីរបស់ពពុទ្ធណាកាលដែលព្រះអង្គត្រាស់ដឹងដំបូងឲ្យព្រះអង្គស្ទាក់ស្ទើរថាតើយើងគួរនិយាយអត់ណោះបើរឿងពិតនឹងវាអញ្ចេះទេហើយសัตว์លោកវានាំគ្នាទៅណោវាទៅណោហើយហើយរឿងពិតវាអញ្ចេះអានេះដូចថាផែនដីមែនទែនវាមូលហើយដល់ពេលមនុស្សគ្រប់គ្នាគេថាផែនដីត្បែតអស់អញ្ចឹងណាទៅពយល់គេថាម៉េចពិបាកពយល់ណាស់ហ្នឹងហើយពិបាកពយល់មែនណែអញ្ចឹងបានបើយើងចាប់ផ្ដើមយល់ហើយស្វែងរកអ្នកយល់ដូចគ្នាទៅនិយាយដោះដូរមតិគ្នាទៅអាចយើងអាចមានកន្លឹះចិត្តភ្លឺស្វាងកើតធម្មសាកឆាប្រើក្រៅផ្លូវការតាមឆាតតាមអីអញ្ចឹងទៅហ្នឹងហើយរកអ្នកយល់ដូចគ្នានិយាយទៅខ្វះខាតតណាអីបង្កើតសំណួរទៀតមកអាត្មាចេះតែឆ្លើយអញ្ចឹងទៅល្អបងហួមងាយឯងរតនៈរតនៈក្រ5យ៉ាងបើយើងយល់ពីបំណងរបស់ពុទ្ធហើយយើងបាននៅក្នុងរតនៈមួយដែលពុទ្ធថាពិបាករស់មនុស្សបែបហ្នឹងពិបាករស់មនុស្សយល់ហ្នឹងมันងាយទេมันងាយសោះឡើយចាំមើលទី1ពុទ្ធោលោកេឧបន្នោនេះទុលភោលោកស្មឹងការកើតឡើងនៃពុទ្ធគឺអ្នកត្រាស់ដឹងនៅសច្ចធម៌ហ្នឹងគឺថាកម្រក្រក្រៃកម្រក្រក្រៃមែនទេហើយអ្នកដែលបានស្ដាប់ធម៌ស្ដាប់យល់គ្រាន់តែស្ដាប់យល់នឹងព្រះអង្គថាជារតនៈបុគ្គលរកបានដោយកម្រក្នុងលោកស្ដាប់ធម៌ព្រះអង្គយល់គឺជារតនៈបុគ្គលដ៏កម្រក្នុងលោកនឹងមួយបាទអត់តន់និយាយរឿងអ្នកចេះនិយាយហើយបើអ្នកយល់ហើយចេះពន្យល់អត្តន័យធម៌នឹងឲ្យគេយល់ដែរអានឹងក៏រតនៈរិទ្ធក្រមួយក្នុងលោកណា3មួយទៀតយល់ហើយប្រតិបត្តិត្រូវមិនត្រឹមតែយល់ទេគឺប្រតិបត្តិត្រឹមត្រូវមួយទៀតណាអ្នកដែលប្រតិបត្តិត្រឹមត្រូវនឹងជារតនៈដ៏កម្រក្នុងលោកអញ្ចឹងតើព្រះអង្គថាក្រអត់សបោទេហើយមើលទៅបងអញ្ចឹងហើយចុងក្រោយកតញ្ញូកតវេទីមនុស្សដែលដឹងគុណភាពជាកតញ្ញូបុគ្គលក៏ក្រក្នុងលោកដែរມັນសបោទេចឹងមាន5រតនៈបុគ្គលក្រទី1ពពុទ្ធទី2អ្នកយល់ធម៌ពពុទ្ធទី3អ្នកយល់ហើយចេះនិយាយប្រាប់គេទី4យល់ហើយប្រតិបត្តិត្រូវទី5បុគ្គលជាកតញ្ញូរតនៈបងហៅថារតនៈបើប្រៀបទៅវាថ្លៃជាងមាសជាងពេជ្រឆ្ងាយណាអញ្ចឹងបានថ្មជូបអ្នកយល់មួយមួយសុបាយចិត្តហ្នឹងជាមានពេលវេលាមួយគាត់ជាងទៅជាសុបាយចិត្តហើយមិនដឹងថាសុបាយហ្នឹងជាអារម្មណ៍មួយសុបាយខុសពីគេឲ្យនេះឲ្យនោះសុបាយត្រង់ថាអាគំនិតនេះណាយើងយល់ត្រូវនេះបញ្ចូលឲ្យបានយល់មួយមួយហ្នឹងសុបាយចិត្តខ្លាំងណាស់
គុណឌូសានតើវិបស្សនាចាំបាច់សម្រាប់ព្រះសង្ឃនិងបរិស័ទត្រូវធ្វើដែរឬទេព្រះអង្គមិនមិនត្រឹមតែចាំបាច់ទេគឺត្រូវតែបើចង់រួចផុតទុក្ខគឺត្រូវតែវិបស្សនាប៉ុន្តែគ្រាន់ថាយើងបន្ថែមការយល់ថាតើវិបស្សនាមានន័យយ៉ាងណាអានឹងរឹតតែចាំបាច់ទៀតត្រូវស្វែងយល់ពីវាជាដំបូងD to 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 T ខ្ញុំកណាមានសំណួរបើយើងបែជាមិនសែនឲ្យពួកអ្នកតាឬជំនាងផ្ទះបែគេមកកាច់តើយើងត្រូវធ្វើបែបណាអឹងដល់ខ្លាចម្ល៉េះយើងប្រៀបធៀបជាមួយនឹងប្រទេសមួយគេដាក់អាណានិគមលើយើងបានព្រោះយើងខ្សោយឃើញយើងខ្សោយបើកាលណាយើងខ្លាំងទាំងសេដ្ឋកិច្ចទាំងយោធាទាំងការអប់រំទាំងសុខាភិបាលយើងខ្លាំងសុទ្ធតែប្រទេសណាមកដាក់សម្ពាធលើយើងកើតយ៉ាងណាមិញពួកអមនុស្សនឹងដដែលអាប្រយោលដដែលថាបើយើងមាន confidence ខ្លាំងនៅក្នុងចិត្តយើងជឿជាក់ទៅលើអំពើកម្មរបស់យើងហើយអត់ខ្លាចថែមនឹងអត់ខ្លាចមួយទៀតអត់ខ្លាចថងថាបើផលកម្មមានវាល្មិចចឹងហើយអត់ខ្លាចថាតិចគេមកកាច់អត់ខ្លាចអានឹងទៀតកាច់កាច់ទៅអានឹងបើវាហេតុសមគួរដល់កាច់កាច់កាច់ទៅតែនៅឃើញកាលពីអាត្មាទៅពង្រៀនដំបូងនៅខេត្តតកែវដូចឆ្នាំ98ឬ99ហ្នឹងឯងនៅតំបន់ហ្នឹងគឺតំបន់ជឿអញ្ចឹងហើយពួកបងប្អូនអ៊ីស្លាមហ្នឹងគាត់នៅមកខាងខ្មែរយើងខ្លាចអ៊ីស្លាមរឿងអំពើរឿងស្អីស្អីហ្នឹងនៅពេលហ្នឹងខ្មែរចាប់ដើមយល់ធัวខ្លះខ្លះអត់តាន់ខ្លាំងប៉ុន្តែមាន confidence ហ្មងចេះតែយល់ថាមានចាំបាច់ដល់ផ្លូវអាងឹតឯអាផ្លូវមែនតេនក៏ដោយវាត្រូវគេវែងវែងងប់ហើយហើយបើថាកម្មហ្នឹងវាត្រូវមិនចឹងហ៎ច្បាស់តែប៉ុណ្ណាអត់មានស្អីការពារខ្លួនទាំងអស់ហើយចាប់ផ្ដើមកែប្រែរបៀបរស់នៅក្នុងវត្តហ្នឹងកុំឲ្យពួកអ៊ីស្លាមនឹងគាត់មើងងាយតទៀតមិនមែនថាគាត់ខូចទេប៉ុន្តែមកពីយើងវាអន់ពីដបងមកហ្នឹងឲ្យពួកគាត់មើងងាយដល់យើងរើទៅពួកហ្នឹងធ្លាប់តែសកត់យើងបាននោះអញ្ចឹងគាត់រររឿងរររឿងច្រើនរឿងហ៎ប៉ុន្តែផ្លូវល្ងឹតហ្នឹងគាត់ធ្វើដែរគាត់ទៅសូនរូបខ្ញុំកណាអាត្មាទៅដាក់ក្រោមអ្នកតាស្អីស្អីស្អីសុខតែតាមមានអីការពៀ no nothing nothing ប៉ុន្តែផ្ដោតតែទៅលើកម្មផលឯងច្បាស់លាស់បើត្រូវមានកម្មមួយវាងាប់ងាយណាងាប់ទេច្បាស់ចឹងមកមានត្រូវស្អីវាអត់យល់ច្បាស់ចឹងបើអានឹងវាប្រកែគេមិនបាច់ធ្វើអាវុធទេគេធ្វើអំពើអ្នកដឹកនាំខូចខូចស្លាប់អស់បាត់ហើយដូចជាញោមស្រីអាត្មាពីមុនពួកនឹងតាមធ្វើបាបទៅរហូតនឹងនៅពេលបយលគាត់ឲ្យយល់គាត់ដើររស់គ្រូអស់ហើយនៅកន្លែងបកែបកែនោះវាមិនបានដល់ពេលឲ្យគាត់ជំរុះឲ្យអស់ឈប់ខ្លាចទៅអាស្លាប់ហ្នឹងក៏មិនបាច់ខ្លាចដែរស្លាប់ថ្ងៃណាស្លាប់ទៅណែតែយើងដាក់តែប៉ុណ្្នឹងគ្មានស្អីគម្រាមយើងបានទេបើយើងនោះខ្លាចចេះខ្លាចអញ្ចឹងណាបើពួកនឹងភ័យយើងរហូត
មនុស្សយើងជាប់ត្រឹមស្លាប់ហ្នឹងហើយហើយបើយើងថាអាបើស្លាប់ថ្ងៃណាស្លាប់ទៅដាក់តែប៉ុណ្្នឹងមកមានស្អីវាឃើញទេប៉ុន្តែមិនមែនថាយើងទុកប្រហែសមិនថែរសាអីទេទៅត្រូវស្លាប់អីស្លាប់ទៅប៉ុន្តែយើងប្រយ័ត្នតែបើស្លាប់ស្លាប់ទៅហេតុវាអស់ប៉ុណ្ណាវាប៉ុណ្្នឹងហើយមានអីជាងហ្នឹងអហើយតែចឹងទៅសន្តានចិត្តយើងយើងដាក់ព្រឹបទទួលយកតែប្រពុតមួយមកដាក់ឲ្យគាត់សមាទានសិលទៅយកបរតនត្រៃជាគោលមកឲ្យនឹងជាមួយនឹងព្រះអង្គទៅតាំងវានោះខ្មោចធ្វើលែងត្រូវហ្មងអូយតែយើងច្បាស់អូយតែច្បាស់អារឿងផ្លូវលង្កិតក៏ដោយផ្លូវមែនតែនក៏ដោយដូនក៏ប្តីប្រពន្ធក៏ដោយឲ្យតែស្មោះវាគ្មានព្រួយការរោគអេតទេមែនទេហើយវាយើងស្មោះមួយប្រពុតឯងខ្មោចណាធ្វើកើតហើយមិនបើមិនចាំបាច់ស្មោះមួយប្រពុតក៏បានដែរស្មោះមួយខ្លួនឯងក៏ខ្មោចធ្វើមិនត្រូវដែរច្បាស់ហ្មងស្អីទៅគម្រាមយើងអាខ្មោចចូលយើងក៏ដោយមកវាយើងខ្លាចហ្នឹងណាហើយវាយើងឈប់ខ្លាចទៅហើយថាងប់ងប់ទៅដាក់តែប៉ុណ្្នឹងមើលដាក់ប៉ុណ្្នឹងមើលងប់ងប់ទៅឥឡូវចង់ធ្វើងប់ធ្វើទៅវាគ្មានទៅធ្វើយើងវាខ្លាចយើងធ្វើវាវិញលីសុភាប្រសងធ្វើខុសវិន័យរិះគន់បានអត់គ្មានអ្នកណាហាមឲ្យរិះគន់ទេរឿងរិះគន់សម័យពុទ្ធក៏គេរិះគន់មកក៏កោកចឹងឯងជាធម្មតាពាក្យរិះគន់វាត្រូវតែមានទៅលើអំពើខុសចឹងឯងព្រោះថាបើយើងរិះគន់ឲ្យក្នុងន័យស្ថាបនាគំរិះគន់គំដរចិត្តខឹងរបស់យើងតែប៉ុណ្្នឹងឯអាត្មាសំណូមពរតែប៉ុណ្្នឹងមិនមែនហាមទៅអេឃើញលោកធ្វើខុសគំរិះគន់អត់ដែរនិយាយចឹងឯងវាតែរិះតែធ្វើខុសវាចឹងឯងអានិសងនៃការខុសវាត្រូវគេរិះគន់ធម្មតាអញ្ចឹងព្រោះតែទៅយើងមើលអាការរិះគន់របស់យើងហ្នឹងដើម្បីស្ថាបនាឬក៏ដើម្បីជន់ប្រលិចឬក៏ដោយព្យាបាទឲ្យវាងើបមុខលែងរួចខុសក៏ដោយប៉ិនបើយើងមានចេតនាថាឲ្យវាបាក់មុខឲ្យវាងើបមុខលែងរួចអាហ្នឹងព្យាបាទយើងលែងអីធ្វើខុសថ្ងៃណាមួយយើងភ្លាត់ដែរទៅបាក់មុខអញ្ចឹងដែរគិតមិនគិតចេះមកយល់ហើយអារម្មណ៍ហ្នឹងតែបើយើងរិះគន់ល្មមឲ្យគ្នាមានផ្លូវដើរណាបើយើងគិតថាសត្វសាច់ញាតយើងអញ្ចឹងទៅហើយបើយើងជាមេដឹកនាំទៀតទុកថាជាកូនចៅយើងអញ្ចឹងទៅមានខុសជេរទៅហៅមកអីណាវាមិនសម្លាប់ទេជ្រុនពេជ្រមនុស្សយើងពេលខ្លះប្រកាន់នឹងចំណុចអាក្រក់របស់គេតែគេក៏មានចំណុចល្អដែលគេប្រកាន់យកដែរដូច្នេះតើមនុស្សទាំងពីរប្រភេទហ្នឹងគួរធ្វើយ៉ាងណាអឺទូនាទីរបស់យើងជួនកាលបើយើងមានទូនាទីជាអ្នក lead ជា leader យើងមិនអាចអនុញ្ញាតឲ្យមនុស្សធ្វើខុសនៅក្នុងក្រុមបានទេយើងធ្វើមិនដឹងមិនលឺមិនបានទេប៉ុន្តែបើសិនបើយើងអត់មានទូនាទីអីទេជាមនុស្សសាមញ្ញធម្មតាយើងវាអត់មានទៅចាត់ចែងរឿងនឹងកើតព្រមទៅរិះគន់ធម្មតានឹងបានតែបើយើងទៅតាមកំតិចល្មិចបើយើងវាអត់មានទូនាទីផងហើយម្យ៉ាងទៀតដោះចិត្តយើងកុំឲ្យវាកើតព្យាបាទសម្លឹងមើលសេចក្តីល្អរបស់គេខ្លះទៅកុំឲ្យចិត្តនឹងវាដកជាប់តាកន្លែងខ្មៅខ្មៅរហូតនោះ
បើកភ្នែកទៅឃើញតែខ្មៅរហូតអញ្ចឹងទៅអនសមអារឿងអាក្រក់ក្នុងចិត្តយើងទៅរហូតមនុស្សសិនមានល្អនឹងអាក្រក់នឹងឯងគ្មានវិណាអាក្រក់សុទ្ធហើយក៏គ្មានវិណាល្អសុទ្ធដែរវត្ថុជននេះវាកាន់ធាតច្រើនធាតតិចប៉ុណ្ណឹងល្អនឹងអីតាមពិតទៅខ្ញុំកណាអាត្មាចិត្តតែចង់ឲ្យគំនិតថាទោះបីជាយើងរិះគន់ក៏ដោយអីក៏ដោយយើងចង់ឲ្យមនុស្សកែប្រែហើយបើមនុស្សកែប្រែវាជាប់ត្រឹមកែប្រែនឹងឯងកុំលើកអតីតកាលនឹងយកមកទៀតបើកាលណាយើងលើកអតីតកាលការដែលគ្នាធ្វើខុសយកមកផ្ចាញ់ដដែលយើងក្លាយជាមនុស្សអាក្រក់ដដែលម្ដងហើយទៅចាំណាយើងរិះគន់មនុស្សម្នាក់កំពុងធ្វើខុសគោលបំណងល្អបំផុតគឺឲ្យមនុស្សម្នាក់នឹងកែខ្លួនធ្វើឲ្យមនុស្សនឹងដឹងខ្លួនធ្វើឲ្យមនុស្សនឹងកែខ្លួនបើគេកែហើយអតីតកាលរបស់គេឲ្យវាទៅជាខ្យល់ទៅយើងទទួលអបអរសាទរថាត្រឹមមនុស្សល្អនឹងពុទ្ធក៏សំដែងអញ្ចឹងណាបុគ្គលណាធ្វើអាក្រក់ពីពេលមុនលុះពេលក្រោយជាមនុស្សមានស្មារតីឈប់ធ្វើអាក្រក់តទៅទៀតដឹងខ្លួនណាដឹងមែនតើណាមិនដឹងលេងលេងហើយក៏ភ្ងាខ្លួនដឹងខ្លួនឈប់ធ្វើអាក្រក់តទៅទៀតព្រះអង្គសរសើរសរសើរថាបុគ្គលនោះប្រៀបដូចជាប្រច័ណ្ឌរួចចាកពពកអញ្ចឹងពីមុនវាអ៊ូអាប់មែនពពកវាបាត់មែនឥឡូវនេះវាភ្លឺហើយចប់ត្រឹមភ្លឺហ្នឹងទៅចប់ត្រឹមភ្លឺហ្នឹងប៉ុន្តែយើងអត់ទេណាខ្មែរយើងអាចោលមួយសៀតពីមុនវារើសអាចកោសោះណានៅតែលើគ្នាគ្នារៀនដល់ណាបាត់ជាប់បណ្ឌិតបាត់ដល់មកលឹងអាហ្នឹងវាមានប្រយោជន៍ស្អីវាពីមុនចាប់រើសខ្ចងមួយអញសោះហ្នឹងអាមុនអញ្ចឹងមិនចេះខ្មាស់គេរើសខ្ចងមួយគ្នាគេទៅដល់ណាបាត់អត់គិតទេហ្នឹងហើយមនុស្សនឹងជាមនុស្សគួរឲ្យសរសើរណាពីមុនវាស្អីស្អីទៅប៉ុន្តែឥឡូវនេះខ្លួនគេវាយ៉ាងម៉េចអាហ្នឹងទៅត្រូវគិតហ្នឹងអាហ្នឹងកាលមុនក្រលហាមសោះហ្នឹងនៅលើកអញ្ចឹងប៉ុន្តែគេទៅដល់ណាបាត់ហើយឯងនៅទាញអតីតកាលរបស់គេហ្នឹងមកបង្អាប់គេតែបើគេចេះគិតបន្តិចគាត់នឹងកំពុងប្រអាប់ខ្លួនឯងអើវាសមមុខអញ្ចឹងឯងពីមុនឈួរមុខគេសោះហ្នឹងហើយគេនៅក្រោយសោះគេវ៉ាដាច់អត់ដឹងខ្លួនបើមនុស្សងងដូចគ្នាចេះតែចេះតែអ៊ឺអើងគ្នាទៅប៉ុន្តែបើមនុស្សដែលគេយល់ការជាមនុស្សពីមានលក្ខណៈប្រឹងប្រែងវិញគេអត់គ្រប់គ្រងអាពាក្យនិយាយចឹងចឹងគេអត់គ្រប់គ្រងទេគេថាយ៉ោះអានេះពីមុនក្រឲ្យលហាមសោះហ្នឹងឯងឥឡូវឯណាថាហ្នឹងត្រូវឲ្យពីមុនយើងនៅជួមុខគេឥឡូវគេទៅបាត់ហើយណាឯងនៅអន្ទូចទេហ្នឹងតើកុំទៅធូនីស្មាសតើការធ្វើបុណ្យកឋិនណទានពិតជាបានកើតជាព្រះអិនមែនដែរឬទេខ្ញុំលើចាស់ចាស់និយាយបែបនេះបើមានពេលណាមួយអាកឋិនវាកើតត្រឹមត្រូវមែនហើយវាមានឱកាសវាគង់តបានណាប៉ុនគ្រាន់ថាបាបមកកោកនោះវាទៅនៅតណាបើទៅថាកឋិននឹងតដើមទៅកើតព្រះអិនអកណឧទាហរណ៍ចេះណាឥឡូវថាកឋិននឹងធ្វើត្រូវវាបានពូចប្រអិនមួយមែនចុះប៉ុន្តែកម្មដែលជាពូចរបស់យើងឧទាហរណ៍ថាប៉ិនក្របលងោចុះ
យើងដាក់ទៅក្នុងធុងធំមួយມັນបដិសេធទេរូបតបុនវាឲ្យកំណើតល្អហើយប៉ុន្តែក្របល្ងហ្នឹងមកប្រមាណដូចម៉ាឡានកម្មាស់ចឹងណាហើយយើងធ្វើកឋិនម៉ានដងឧទាហរណ៍ធ្វើកឋិន10ដងមកជីវិតនឹងបានពូជប្រអិនហ្នឹង10គ្រាប់ហើយយកទៅលាយជាមួយនឹងអាបាបមកកកោកទៀតនោះណាដែលស្មើនឹងម៉ាឡានកម្មាស់ហ្នឹងប៉ិនក្របល្ងដូចគ្នាពូជកម្មដែលឲ្យកើតប្រអិនហ្នឹងប៉ិនក្របល្ងណាប៉ិនក្របល្ងហើយនឹងអាបុនផ្សេងផ្សេងទៀតក៏ប៉ិនក្របល្ងដែរហើយអាបាបច្រើនទៀតកើតម្ដងប៉ិនក្របល្ងប៉ិនម្ដងប៉ិនក្របល្ងកើតម្ដងប៉ិនក្របល្ងខឹងគេម្ដងប៉ិនក្របល្ងជេរគេម្ដងប៉ិនក្របល្ងច្នែនគេម្ដងប៉ិនក្របល្ងច្រើនហើយយកទៅលាយគ្នាម៉ាឡានកម្មាស់ហើយនៅពេលផ្លាស់ជាតិម្ដងគេជ្រើសយកតែមួយយកទៅកើតឧទាហរណ៍អញ្ចឹងណាមានថាអាបុនកឋិននឹងឲ្យកើតប្រអិនមែនប៉ិនធ្វើកឋិន10ដងស្មើនឹង10គ្រាប់នៅក្នុងក្របល្ងរាប់ពាន់លាននៅក្នុងនឹងដែលមានបាបរាប់ពាន់គ្រាប់ហើយសង្ឃឹមហ្មងມັນបដិសេធទេថានឹងពិតជាបានប្រអិនមែនបើចាប់ត្រូវវាហើយចុះចាប់អង្កលត្រូវបើបាបរាល់ថ្ងៃចេះយល់ហ៎វាមិនមែនឲ្យតែកឋិននឹងប្រអិនមែននឹងមកឥឡូវនឹងណាឥឡូវឧទាហរណ៍អញ្ចឹងយល់ហ៎យល់ហើយផ្លាស់ជាតិម្ដងចាប់បានតែមួយទេហើយអាបុនកើតប្រអិននឹងមានតែ10គ្រាប់ទេហើយអាត្រូវធ្លាក់នរកនោះមកលៀនក្របឧទាហរណ៍អញ្ចឹងទៅចាប់ទៅចាប់តាណាទៅអញ្ចឹងខំធ្វើកឋិនណាស់ហ្នឹងដល់មែនតែនវ័យគ្នាពេញផ្សារវិរិយធម្មាសុថាតើមានបច្ច័យយ៉ាងម៉េចបានបុគ្គលប្រាថ្នាជាប្រពុតបច្ចេកពុតសាវកពុតខុសខុសគ្នាអញ្ចឹងខុសគ្នាអញ្ចឹងមកពីចិត្តវាខុសគ្នានោះចិត្តដោយអត្ថវិចិត្តដោយគិតឃើញផ្សេងផ្សេងគ្នាវាមិនដូចគ្នាទេមនុស្សកើតមកមុខក៏អត់ដូចគ្នាដោយសារអីដោយសារចិត្តវាគិតខុសគ្នានោះឯងចំណុចចាប់ផ្ដើមនៃភាពជោគជ័យនេះសួរថាមនុស្សស្លាប់ដោយហេតុប៉ុន្មានយ៉ាងអឺហេតុច្រើនណាស់ប៉ុន្តែសរុបមកមានមួយគឺដាច់ខ្យល់មរណៈនឹងចែកជា2កាលមរណៈនិងអកាលមរណៈអឺយើងយល់ន័យជាខ្មែរមកថាស្លាប់ដោយអស់អាយុឬក៏អស់បុណ្យនឹងហើយស្លាប់ដោយចៃដន កាលមរណៈហ្នឹងគឺស្លាប់សមគួរតាមកាលឧទាហរណ៍ថាអាយុកាលប្រមាណ75 80អីគាត់ស្លាប់អញ្ចឹងវាសមហើយអាយុប៉ុណ្ណឹងស្លាប់ហ្នឹងវាសមតាមកាលតែបើត្រូវស្លាប់ដោយជំងឺរាតត្បាតឬក៏ដោយគ្រោះថ្នាក់ចរាចរណ៍ត្រូវគេសម្លាប់ពីក្មេងហៅថាអកាលមរណៈ
ស្លាប់មិនតន់ដល់កាលពេលវេលាស្លាប់មុនបើយើងប្រៀបជាមួយនឹងរបស់កំប៉ុងមួយគេថាដល់ delay វាត្រូវអស់ប្រើលេងកើតមួយទៀតវាខូចមុន delay ប៉ុន្តែខូចមិនក៏ដោយប្រើអត់កើតដូចគ្នាស្លាប់យ៉ាងណាក៏ស្លាប់ដូចគ្នាទទួលស្គាល់វាថាសិតតែជាការពិតស្ដេចដំរីសខ្ញុំកណាសួរក្នុងព្រះអភិធម្មតើវិភូតារម្មនិងអវិភូតារម្មគឺជាអ្វីតើទទាលំពនៈគឺជាអ្វីដែរនៅពាក់ព័ន្ធអភិធម្មបន្តិចញោមមិនធ្លាប់រៀនមិនយល់ទេបើយល់ទៅក៏អត់យល់ទេប៉ុន្តែបើយល់បន្តិចកាលណាយើងចែកវិថីចិត្តវាមាន2ពីរវិថីមានតាមបញ្ចទ្វារគឺចិត្តដែលវាកើតតាមភ្នែកត្រចៀកច្រមុះអណ្តាតកាយតាមទ្វារនឹងអត់មានវិភូតារម្មណ៍និងអវិភូតារម្មណ៍ទេតាមនឹងគេមានពាក្យហៅ4មានពាក្យថាអតិបរតារម្មណ៍បរតបរតារម្មណ៍មហន្តារម្មណ៍អតិមហន្តារម្មណ៍នឹងតាមទ្វារ5នេះអារម្មណ៍ណាសំឡេងជារូបអីវាមកច្បាស់ខ្លាំងផាំងផាំងមកមើលទៅច្បាស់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 អារម្មណ៍បែបហ្នឹងហៅថាមហន្តារម្មណ៍ណាវាល្មមវាអត់អាចដល់តទាលំពនៈកើតនឹងហៅថាមហន្តារម្មណ៍ជាវ័នកើត7កណៈបានហើយណាមួយទៀតវាដោយសារអារម្មណ៍នឹងកាន់តែតូចមានន័យថាវាអត់ច្បាស់ទេឮសំឡេងមកតឹងតិចប៉ុន្តែយើងអត់ដឹងថាជាសំឡេងអីទេចាប់អត់បានទេតែវារៀងអត់កម្រើកបន្តិចអានឹងហៅថាបរតារម្មណ៍អារម្មណ៍តូចសំឡេងនឹងក៏វាតូចរូបនឹងក៏វាតូចមើលមិនច្បាស់ក្លិននឹងក៏វាមកបន្តិចបន្តិចវាអត់ប្រកាសថាជាក្លិនអីអានឹងដោយសារប្រវេងអតីតៈនឹងកន្លងទៅចលនៈនឹងកន្លងទៅច្រើនដងវារត់មកដល់តែប្រវាំងផឹងផឹង2 3អញ្ចឹងទៅអត់ឡើងចវនរួយទេអានឹងហៅថាបរតារម្មណ៍អានឹងតាមបញ្ញទ្វាហើយមួយទៀតវាអត់ឆ្លងកាត់មកវិថីទ្វាទេវានៅតែប្រវាំងចលនៈចលនៈចលនៈហើយផុតទៅអត់ឡើងមកកាន់ទ្វាសោះអានឹងហៅថាបរតអតិបរតារម្មណ៍គឺតូចមែនទេដូចគណៈពេលយើងដេកលក់សំឡេងមកប៉ះតិចដែរប៉ុន្តែវាអត់ឲ្យយើងដឹងអីទេខណៈដូចរៀងងើងងឹងតិចតិចមែនទេដោយឡែកតាមមโนទ្វានៅតាមមโนទ្វាដែលមិនពាក់ព័ន្ធនឹងផ្នែកតិចចំណដាតកាយចិត្តហ្នឹងឯងឬក៏វាកាត់បន្ទាប់ពីផ្នែកតិចចំណដាតកាយអត់សំទុំមិននិយាយដល់ចិត្តហើយវាកាត់ទៅតាមមโนទ្វាអញ្ចឹងបើរឿងណាអារម្មណ៍ណាវាច្បាស់គិតទៅចាប់ឃើញគិតទៅឃើញគិតទៅឃើញហ្នឹងអាច្បាស់ច្បាស់អាហ្នឹងហៅថាវិភូតារម្មណ៍ប៉ុន្តែវាតាមវិថីចិត្តទេតាមមโนទ្វារទេហើយបើគិតទៅវាអត់សូវច្បាស់ចិត្តហ្នឹងវាគិតទៅរឿងស្អីមួយវាមិនសូវច្បាស់ហៅថាអវិភូតារម្មណ៍មិនច្បាស់ហើយតតិលំពនៈគឺជាអ្វីតតិលំពនៈវាមកពីពាក្យដើមថាតាំងនឹងអាលัมបនៈអាលัมបនៈនឹងវាคลายពាក្យដែលយើងប្រើរាល់ថ្ងៃយើងអត់ហៅអាលัมនឹងទេយើងហៅថាអារម្មណ៍នឹងអាលัมបនៈនឹងមានន័យថាវាតោងយកវាចាប់យកតាំងនោះមានន័យថាវាចាប់យក
តោងយកនៅអារម្មណ៍ដដែលនោះដែលជាវ័នដឹងហើយមានន័យថានៅក្នុងវិថីនឹងវាមកតាមលំដាប់វារហូតទៅជាវ័ន7គណៈនឹងអស់ទៅទទេលំបណៈវាធ្វើការ2ក្រឹកទៀតអានេះបើឧទាហរណ៍វិញលោកឧទាហរណ៍ថាឧទាហរណ៍ទៅព្រះរាជានឹងទំពាអាហារនឹង7គ្រប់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 ហើយក៏លេបគ្រឿកគ្រឿក2គ្រឿកទៅអស់ទៅអាគ្រឿក2ហ្នឹងគឺជាទទេលំបណៈមានន័យថាវាប្រមូលនៅអារម្មណ៍ដែលជាវ័នដឹងហើយហ្នឹងទុកដូចលេបចូលអញ្ចឹងប៉ុន្តែនេះអ្នករៀនអភិធម្មមិនយល់ណាមិនរៀនអភិធម្មពិបាកស្ដាប់ទេអាតអ៊ីសានអញ្ចឹងការរិះគន់មកវិញថាការរិះគន់ស្ថាបនានិងរិះគន់ខុសឆ្គងនោះនិយាយឲ្យចំចំមកដូចគុណនិយាយចំចំតាឧទាហរណ៍ថាបុគ្គលណាមួយជាបុគ្គលពេលយើងអាចថាឈ្មោះបានយើងអាចនិយាយចំឈ្មោះបានឧទាហរណ៍ដូចជាពេលទេវតាធ្វើខុសចឹងព្រះអង្គបានប្រកាសប្រាប់ភិក្ខុសង្ឃទាំងឡាយថាទេវទត្តគឺជាបុគ្គលពាលជាបុគ្គលដែលមិនគួរសេពគប់ឡើយចំតាមានខ្វៀងណាប៉ិនគ្រាន់តែបំណងពុទ្ធនិយាយហ្នឹងខឹងណាអត់ទេហើយមិនបានព្រះអង្គប្រកាសដើម្បីកុំឲ្យពួកភិក្ខុសង្ឃហ្នឹងសេពគប់ព្រោះទេវទត្តកំពុងតែប្រមូលមនុស្សទៅចឹងនិយាយចំចំតែមានអីថាពេលចំចឹងក៏បានដែរបុគ្គលនេះជាបុគ្គលលាមកនេះឈ្មោះនេះជាបុគ្គលលាមកជាមនុស្សមិនល្អទេការប្រព្រឹត្តរបស់បុគ្គលហ្នឹងមិននាំមកនៅសេចក្តីចម្រើនឡើយប៉ិនស្មើឯងពាក្យនិយាយស្មើវាអត់ខឹងតែនិយាយបានប៉ិនយើងមើលរិះគន់តាម Facebook មើលបើមិនអានេះអានោះគេនេះអាហ្នឹងដែលថ្មចង់និយាយវាចេញពីការប្រមាថនៅក្នុងចិត្តពេញភៀផនសូថាអាត្មានៅណារាល់ថ្ងៃនៅបណ្ដោះអាសន្ននៅអូស្ត្រាលីបាទដូចយើងនិយាយពីបុគ្គលនេះអាក្រក់បុគ្គលនោះអាក្រក់ប្រាប់កូនយើងអញ្ចឹងកូនណាមនុស្សនេះមនុស្សអាក្រក់ណាកូនកុំសែបគប់ជាមនុស្សអាក្រក់ទេជាបុគ្គលមិនល្អឡើយឃើញរិះគន់ណាហើយប្រាប់គេអត់ឲ្យសែបគប់ទៀតប៉ិនយើងស្ដាប់ទៅតិចឯងតិចរិះគន់មែនប៉ុន្តែរិះគន់តិចប្រាប់ណាបុគ្គលនឹងបុគ្គលពាលទេកុំសាបគប់បុគ្គលនឹងអាក្រក់ទេប៉ុន្តែក្នុងចិត្តអីអនុគ្រោះកូនកុំឲ្យកូនយកតម្រាប់តាមកុំឲ្យកូនសាបគប់រិះគន់អញ្ចឹងតែថាឡើងឋានសួគ៌ដោយលើកទៅដាក់ណាបើជេរបចោគ្នាណាអាត្មាមិនគ្រប់ត្រួតទេ
តែមិនបិទសិទ្ធមិនឲ្យរិះគន់ទេរិះគន់ក្នុងលក្ខណៈអញ្ចឹងមានហេតុផលត្រឹមត្រូវហេតុអីបានជាខ្ញុំថាបុគ្គលនោះអាក្រក់នេះមើលកន្លែងនេះកន្លែងនេះនេះនេះចង្អុលច្បាស់ច្បាស់ហ្នឹងមកអសាធុយល់ហ្នឹងហើយអូនដែនបងផាន់បងផាន់ហេតុអ្វីបានជាគ្រប់រូបរបស់ព្រះពុទ្ធនីមួយនីមួយតំណាងរូបគោមន់ដើករូបនាគអញ្ចឹងអញ្ចឹងមនុស្សជាកាត់តម្រូវឧទាហរណ៍ថាសមណៈគោដំអីចឹងទៅលើអពាកគោគោដាក់រូបគោមួយទៅហើយចិត្តថាដូចជាលើករឿងនេះរឿងនោះថាអត់សោះហ្នឹងប៉កែមកទាំងលើកមកពីណាកោណាគៈម្នាក់កោណាគៈមកកោនិងនាគៈកោណាគៈម្នាក់មិនសត្វនាគទេកន្លែងហ្នឹងប្រែថានំមាសមកកណកៈកន្លែងហ្នឹងមិនប្រែថានាគទេប្រែថាមាសមានន័យថាពេលប្រសូតហ្នឹងគឺថាវាមានមាសមានពេជ្រកើតឡើងអីចឹងណាហ្នឹងគេដាក់ឈ្មោះអញ្ចឹងហើយលឺអាពាក្យនាគៈនាគៈនោះហ្នឹងដាក់រូបនាគមួយទៅនិយាយរួមទៅគឺខណៈស្ទួងពាក្យខណៈប្រហែលប្រហែលដាក់រូបប្រហែលប្រហែលដាក់រូបយកគ្មាននៃអប់រំស្អីទេគ្មានទេអាត្មាមិនដែលទៅគូរឿងហ្នឹងអត់សង្វត្តនីពេលមនុស្សស្លាប់នៅឈ្មោះសង្វត្តនីសួរថាពេលមនុស្សស្លាប់ហេតុអ្វីគេដុតក្រដាសនៅចុងជើងសពហើយដុតមិនឲ្យដាច់ទៀតតើធ្វើនេះត្រូវឬខុសបើត្រូវមានន័យបែបណាបើខុសមានន័យបែបណាអានឹងវាជាប្រពៃណីចិនអីចឹងទៅទម្លាប់ជំនឿគេអញ្ចឹងទៅប៉ុន្តែថាអត់ក៏វាមិនអីមានស្អីទេប៉ុន្តែថាគេខុសនឹងគេខឹងពេញនឹងឯងប៉ុន្តែគាត់ថាអាត្មាមិនធ្វើទេអត់ប្រយោជន៍អាកដាសដុតនឹងរស់កស៊ីមិនកើតងាប់ហិតតែលែងកើតទៅទៀតដង្ហើមមានដើរទៅមុខលោកគ្រូគិតថាទទួលសិល8ហើយសូមសិល5តើដាច់សិល8ឬទេអានោះលើចេតនារបស់យើងបើយើងរសារអបោសិតហើយស្រាប់តែយើងទេឥឡូវអត់ចង់រសារអបោសិតទេរសារនិច្ចសិលវិញអាហ្នឹងវានៅត្រឹមនិច្ចសិលវិញហើយប៉ណ្ណកណ្ណជួនកាលឧទាហរណ៍ថាគាត់ជួយសូត្រគេអីចឹងទៅឃើញចាស់ចាស់គាត់រសារសិល5ហ្នឹងអត់ចេះសូត្រទេគាត់នាំសូត្រទៅគាត់រសារអបោសិតទេប៉ណ្ណគាត់ជួយសូត្រឲ្យវាមានគ្នាទៅអត់អីទេឧចេតនាវាអត់ទៅបើចេតនាទៅមកវាដាច់ញាតិញោមគាត់ខ្លាចអត់ទៅនឹងអត់ព្រមរៀនអត់ចេតនានឹងឲ្យយល់ហើយគាត់ខ្លាចគាត់ហ៊ានសូត្រទេព្រោះខ្ញុំ
សិល8ហើយខ្ញុំប៉ោសិតឯងទៅជួយសូត្រហ្នឹងដាច់8ទៅចូលអា5វិញហើយបើសិលហ្នឹងសូត្រទៅដាច់លោកដាច់មុនណាព្រោះលោកអ្នកថាមុនគិតមើលមើលក្រែងថាតាមលោកតែឯងលោកក៏មិនមែនទៅកាន់សិល5វិញណាលោកគ្រាន់ថាឲ្យគេណាអាស្រីភៈមេឃគុណម្ចាស់កណាចង់សួរថាតើប្រសងអាចឆាន់មហូបដែលគេសែនបានអត់ឲ្យតែគេប្រគេនរបស់ខ្មោចឯងក៏ឆាន់បានបើគ្រាន់តែបើយើងមានរបស់ថ្មីក្រៅពីសែនប្រគេនវាល្អជាងតែប៉ុណ្្នឹងឯងសុផលវ៉ានតើការគោរពជំនាញផ្ទះខុសដែរឬទេលោកគុណតើគោរពនឹងគោរពមិនបើយើងគោរពរស់សេចក្តីសុខនឹងឯងវាបន្ថយគុណភាពខ្លួនឯងបើសិនជាយើងគ្រាន់តែមានឯងមានគណៈផ្សព្វផ្សាយមេត្តាអីធម្មតាអត់មានថ្វាយនេះថ្វាយនោះអីទេអត់គោរពក្នុងន័យសុំសុខអានឹងបានអត់ខុសតែបើគោរពសុំសុខកុំថាជំនាញផ្ទះគោរពប្រពុតក៏ដោយដូចនិយាយមិញអញ្ចឹងថ្វាយអង្គមប្រពុតក៏ដោយថ្វាយអង្គមលោកសង្ឃក៏ដោយថ្វាយសុំសុខហ្នឹងខុសទាំងអស់មិឆាទថៈទាំងអស់អ្ហ៎មិនមិឆាទថៈថាវាអត់បានបើសុំបានមានស្អីសុំវាអត់បានណាហេតុវាផ្សេងអាសុខហ្នឹងវាមានហេតុផ្សេងដើម្បីកើតសេចក្តីសុខមិនមកពីសុំទេកំឡោះចាស់កំឡោះចាស់ចិត្តស្មោះនេះឈ្មោះខ្ញុំកណាអោយតំនមានអាគ្រូសុំអោយអោអោយអាត្មានឹងសុំអោយតំនមានខ្ញុំកណាបន្តិចពេលម្ដាយឪពុកស្លាប់អស់តើយើងជាកូនត្រូវធ្វើបុណ្យបែបណាទៅបញ្ជូនបុណ្យទៅអោយគាត់ធ្វើតាមទម្លាប់តាមប្រពៃណីក្នុងនាមជាកូនហ្នឹងគឺតក្ខិណានុប្បទាននៅក្នុងទូនាទី5របស់កូនណាបើឪពុកម្ដាយនៅរស់មានទូនាទី4មានការចិញ្ចឹមមានការជួយទុកទរៈមានការតម្កល់វង្សឲ្យបានល្អធ្វើខ្លួនសមគួរជាអ្នកទទួលមរតកអាហ្នឹង4ហ្នឹងពេលដែលគាត់រស់នៅចុងក្រោយតក្ខិណានុប្បទានអឺតក្ខិណានុប្បទានហ្នឹងអង្គដែលយើងត្រូវធ្វើមានតែ2គឺថាយើងឲ្យយើងជូនអីដល់អ្នកមានសិលហើយយើងឧទ្ទិសដោយចិត្តមេត្តាចំពោះអ្នកស្លាប់នោះប៉ិនគ្រាន់ថារបៀបនៃការធ្វើនោះពពុតអត់កំងទេតិចក៏ដោយមួយស្រាក់ក៏ដោយមួយចានក៏ដោយមួយវែកក៏ដោយស្រួលអញ្ចឹងហើយវាយើងមានច្រើនធ្វើច្រើនទៅអត់តាអីទេអឺដិញសុផននៅកម្ពុជាក្រោមពីកម្ពុជាក្រោមសួរថាតើបញ្ញានិងចិត្តផ្សេងគ្នាយ៉ាងណាការគិតរបស់យើងគឺគិតដោយបញ្ញាឬដោយចិត្តហើយជាបច្ច័យដល់គ្នានិងគ្នាយ៉ាងណាបញ្ញាជាចេតសិកចិត្តគឺជាវិញ្ញាណចិត្តនឹងហៅច្រើនរឿងហៅថាវិញ្ញាណក៏បានហៅថាចិត្តក៏បានហៅថាបណ្ដរៈហៅថាមនៈមโนនោះហតិយៈមិនសិនចិត្តទាំងអស់ហើយបញ្ញាវាជាចេតសិកចិត្តដែលទួចិត្តសុទ្ធនឹងគ្រាន់តែដឹងរឿងឯងតែអត់បានវិនិច្ឆ័យទេអត់មានវិនិច្ឆ័យថាជាស្អីជាស្អីជាស្អីគ្រាន់តែដឹងគ្រាន់តែដឹងឮម៉ាំងនឹងដឹងឃើញទៅដឹងច
ជារូបជាសម្លេងជាអីប៉ិនឲ្យឲ្យកើតទៅជាការយល់ដឹងទៅជាស្អីអត់មានទេចិត្តហ្នឹងអត់មានទេតែបញ្ញាមានលក្ខណៈដឹងនៅសភាវៈដែលកំបាំងដឹងប្រច្រាស់ពីមោហៈអាមោហៈវាបិទបាំងសភាវៈមោហៈល្ងងហ្នឹងគឺវាបិទបាំងសភាវៈអត់ឲ្យដឹងដល់បញ្ញាវាហែកភាពងឹតចេញវាភ្លឺដឹងច្បាស់នៅសភាវៈដែលកំបាំងហ្នឹងបញ្ញាប៉ុន្តែលក្ខណៈបញ្ញាគឺជាកុសលគណៈពេលមនុស្សមានទ្រឹកមានល្បិចយើងទៅមនុស្សនេះមានបញ្ញាឆ្លាតអាហ្នឹងមិនមែនទេអាហ្នឹងលក្ខណៈមនសិការៈអាប្រកែគិតណាការគិតរត់ទ្រឹករត់ល្បិចអីហ្នឹងមិនមែនបញ្ញាទេអាហ្នឹងបញ្ញាជាសោភណធម៌កើតឡើងគឺល្អហ្មងបញ្ញាហើយវាមានតំណាក់តំណងគ្នាជានិច្ចបានកើតឡើងបានដូចខ្ញុំមិនណាស់ស្មាធ្លាប់លើកឧទាហរណ៍អញ្ចឹងថាចិត្តដូចជាទឹកអញ្ចឹងរីឯចេតសិកដូចជាគ្រឿងផ្សំជា ingredients ដែលផ្សំទៅក្នុងទឹកហ្នឹងឲ្យកើតទៅជាទឹកអីមួយហើយនៅពេលដែលចែកជាឥន្ទ្រីវាធ្វើការផ្សេងផ្សេងគ្នាចិត្តហ្នឹងផ្នែកធំរបស់វាគឺមនិន្ទ្រីមនិន្ទ្រីគឺគ្រាន់តែដឹងរឿងឯងដឹងរឿងដល់ទៅបញ្ញានេះវាមានឈ្មោះថាជាបញ្ញិន្ទ្រីជាបញ្ញិន្ទ្រីគឺវាធ្វើរឿងដឹងរឿងកំបាំងកំបាំងហ្នឹងអ្វីដែលកលងឹតលងឹតគឺបញ្ញានឹងបើកទាំងអស់បើកសភាវៈតាមសេចក្តីពិតចេះវាធ្វើការគ្នាដាច់ពីគ្នាមិនថាអត់ទេវានៅតែជាមួយគ្នាប៉ុន្តែនៅពេលដែលវាកើតឡើងបើបញ្ញាកើតឡើងខ្លាំងចិត្តក៏វានៅកើតដែរតែវាអត់ប្រកបខ្លាំងឯងឧទាហរណ៍ថាទឹកអញ្ចឹងណាចាំទឹកមួយសិនទឹកមានលក្ខណៈជ្រួតជ្រាបមានលក្ខណៈសើមមានលក្ខណៈរាវលក្ខណៈវាតែប៉ុណ្្នឹងឯងយើងចូលធ្វើអីតែវាមានតែប៉ុណ្្នឹងប៉ុន្តែនៅពេលដែលគេឆុងកាហ្វេមានជាតិកាហ្វេច្រើននៅពេលហ្នឹងយើងនិយាយពីកាហ្វេយើងអត់មានអារម្មណ៍ជាមួយទឹកឯងយើងផឹកកាហ្វេមួយកែវសិនប៉ិនធាតពិតគឺទឹកកាហ្វេទឹកក៏នៅក្នុងហ្នឹងអាជាតិកាហ្វេក៏នៅក្នុងហ្នឹងប៉ុន្តែយើងដោតសម្ដៅទៅលើកាហ្វេហ្នឹងជាងទឹកយើងមិនមែនប្រែយើងមិនមែនថាផឹកទឹកទេយើងថាផឹកកាហ្វេអាត្មាថាកាហ្វេដូចជាបញ្ញាអញ្ចឹងវានៅមួយទឹកដដែលនោះនៅមួយចិត្តដដែលនោះហើយនៅពេលណាដែលដាក់គ្រឿងផ្សំផ្សេងឧទាហរណ៍ដូចជាហេរ៉េហេរ៉េផ្សំជាមួយវាមួយទឹកហ្នឹងលក្ខណៈខ្មាស់បាបខ្ពើមបាបកាលណាយើងនិយាយពីហេរ៉េយើងអត់នឹកពីចិត្តទេនឹកពីតែអូលក្ខណៈវាគឺខ្មាស់បាបខ្ពើមបាបដូចជាពេលដែលយើងឆុងតែអញ្ចឹងទឹកវានៅនឹងដែរប៉ុន្តែគេមិនហៅតែផឹកទឹកទេគេហៅផឹកតែបដោតទៅលើតែហ្នឹងច្រើនប៉ុន្តែវានៅតែទឹកនឹងដដែលអញ្ចឹងទឹកហ្នឹងគឺជាវត្ថុរាវមួយសម្រាប់ឲ្យ ingredients ជាតិសឹកទាំងអស់ផ្សំហើយនៅក្នុងសម្លមួយចានវាមានធាតុផ្សំច្រើនបើចិត្តយើងបងអោនទៅលើស្អីនោះវានឹងប្រកបឧទាហរណ៍ថាបើយើងចង់ដឹងសាបឬប្រៃយើងដឹងច្បាស់មកអានឹងសាបឬប្រៃចិត្តនឹងដឹងក្នុងរឿងហ្នឹងប៉ុន្តែបើយើងចង់ដឹងផ្អែមឬក៏មិនផ្អែមអានឹងយើងបងអោនទៅរកផ្អែមប៉ុន្តែអាសាប្រៃនោះហ្នឹងថានៅនឹងដែរតែយើងអត់យកវាជាសំខាន់ទេ
ចឹងមានចេតសិកទាំងអស់ហ្នឹងវាកើតរួមគ្នាយ៉ាងហោចណាស់7ច្រើនផុតជាង3 37ប៉ុន្តែវាដើរតួនាទីអាណាខ្លាំងជាងចឹងទៅវាយកអានឹងយកមកធ្វើតើដូចតោសមូលចិត្តតោសមូលចិត្តមានចេតសិកជាង20កើតជាមួយប៉ុន្តែដោយសារអាតោសចេតសិកវាដើរតួធំជាងគេបានហៅថាចិត្តហ្នឹងជាតោសមូលចិត្តឃើញទេបញ្ញាបុណ្យសុំសួរមួយទៀតតើតសម្មាទិដ្ឋិយល់ត្រូវទៅលើអ្វីខ្លះបើយើងនិយាយយល់ត្រូវយល់ត្រូវអត់ទាំងអស់ប៉ុន្តែបើយល់ត្រូវមែនទែនជាតួបញ្ញាហ្នឹងគឺឃើញទៅដល់ខន្ធធាតុអាយតនៈហ្នឹងច្បាស់ហ្មងទៅដល់ចិត្តចេតសិករូបហ្នឹងច្បាស់ឃើញដល់ហេតុនៃអំពើហេតុនៃវិបាកដល់កុសលដល់អកុសលហេតុយ៉ាងនេះវាបង្កើតផលអញ្ចេះផលអញ្ចេះវាមកពីហេតុអញ្ចេះវាសមគួរគ្នាអញ្ចឹងត្រូវតាមលក្ខណៈពិតនៃធម្មជាតិលើកជាឧទាហរណ៍ងាយថាឧទាហរណ៍ទេណាកណ្ដឧទាហរណ៍ថាពេលយើងគ្រុនពោះវៀនពិនិត្យទៅឃើញថាមេរោគនៅអប៉ុនដិសិតឬក៏មេរោគគ្រុនពោះវៀនឃើញច្បាស់អញ្ចឹងឯដល់យល់ខុសយល់មិនថាខ្មោចកាច់ថាត្រូវអំពើហ្នឹងយល់ខុសហ្នឹងគឺជាឧទាហរណ៍ទេប៉ុន្តែបើនិយាយពីយល់ត្រូវមែនទែនហ្នឹងគឺឃើញទៅដល់កម្មនិងវិបាករបស់កម្មហ្នឹងហើយតើនៅក្នុងបន់ស្រន់មានយល់អាហ្នឹងណាឃើញទេតើនៅជឿអំបោះក្រហមមានយល់អាហ្នឹងណាអត់យល់មានតែមិនយល់ទេវាយល់ខុសចិត្តអាណិតហ្នឹងវាចេះតែប្រាប់ឃើញដល់សភាវៈហ្នឹងឯងតាមសេចក្តីពិតថានេះបើឲ្យមែនទេតើថានេះជាទុក្ខឃើញច្បាស់ចឹងហ្មងថានេះជាហេតុនាំឲ្យកើតទុក្ខថានេះសុខពិតនេះជាផ្លូវទៅកាន់សេចក្តីសុខពិតដោយផ្ដើមដោយការយល់ត្រូវហ្នឹងអាហ្នឹងបានហៅថាសម្មាទិដ្ឋិមិនក្រណកិតជា logic ទេណាខណៈនេះសំហេតុផលសំហេតុផលអីតិចតួចសំទៅនិយាយអញ្ចេះអាហ្នឹងមែនទេអាហ្នឹងគាត់ថាលក្ខណៈមនសិការៈខណៈយើងគិតទៅទេតែសម្មាទិដ្ឋិដែលជាតួបញ្ញាគឺដឹងបរមត្តតាមសេចក្តីពិតឧទាហរណ៍ថាឥឡូវសំឡេងកើតឡើងគេជេរម៉ាំងមកសំឡេងគេស្អីជាធម្មជាតិមួយយ៉ាងកើតឡើងជាសត្វរូបហើយចុះអាចិតដែលកើតឡើងនឹងស្អីជាអកុសលវិបាកចិត្តវាសមគួរទទួលអាហ្នឹងសមណាសម្មាទិដ្ឋិវិនិច្ឆ័យបានមិនញ៉ាំងចិត្តឲ្យក្រោតខឹងទេប៉ុន្តែដែលយល់ថាគេអ្នកមកបៀតបៀនអញឯងគេអ្នកជេរអញគាត់យល់ថាមានគេហ្នឹងខុសមួយបាត់អត់មែនជាសម្មាទិដ្ឋិទេចុះជាលក្ខណៈសម្មាទិដ្ឋិហ្មិចនៅក្នុងគេនេះវាអត់មាននរណាគេទេអ្វីដែលចេញពីមាត់គេមកជាសម្លេងហ៎ច្បាស់ជាសម្លេងទេជាសម្លេងជាសត្វរូបហើយវាកើតព្រោះអីអាសម្លេងជេរនោះកើតព្រោះតោសមូលចិត្តដែលកើតក្នុងរូបមួយនោះវិញ្ញាណអាពាកជេរនោះចេញមកឃើញជាយន្តឃើញជាសរីរៈយន្តមកបង្កើតចេញមកអញ្ចឹងហ្នឹងយល់ដល់សភាវៈអញ្ចឹងសម្មាទិដ្ឋិនិយាយអស់គឺយល់អញ្ចឹងយល់ច្បាស់អញ្ចឹង
តែបើយល់ថាគណៈគេជេរអញនេះយល់ខុសតាំងពីគេហ្នឹងម៉េះវាមានគេណាទេរូបហ្នឹងជាអាយ៉ងរបស់កិលេសតាមនុស្សជេរយើងហ្នឹងអាមាត់ដែលចេញមកហ្នឹងវាគ្រាន់តែជាអាយ៉ងតាអាយ៉ងយល់ពីអាយ៉ងវាអ្នកបំរើវាគ្រាន់តែគេយកមកប្រើឲ្យចេញជាស្អីតាអាអ្នកបជាមែនទេកិលេសក្នុងចិត្តហ្នឹងឯកិលេសហ្នឹងមិនមែនគាត់ទៀតជាធម្មាអាហ្នឹងរយល់ធោះបាននិយាយទៅវាឆ្ងាញ់មិនសូវយល់និយាយទៅមិនដឹងនិយាយអីទៅនិយាយរួមទៅសម្មាទិដ្ឋិបើមិនយល់អភិធម្មទេដកចងរបស់ចេញដកយន្តក៏ថាដកជឿខាងក្រៅចេញឲ្យតែជឿថាអាខាងក្រៅនាំមកសុខហ្នឹងសិតតសម្មិច្ឆាទិដ្ឋិទាំងអស់តែបើសេចក្តីសុខកើតពីការគិតត្រូវការប្រតិបត្តិត្រូវការប្រព្រឹត្តត្រូវយល់ចេះវិញអានឹងសមាទិដ្ឋិអានឹងនិយាយឲ្យវាងាយស្ដាប់ណាគិតល្អនិយាយល្អធ្វើល្អហ្នឹងហើយអត់មានលោកគ្រូណែឲ្យឯងសេចក្តីសុខពពុទ្ធគ្រាន់តែជាគ្រូបង្ហាញផ្លូវយើងប៉ុណ្ណឹងអត់មានផ្ដាល់សេចក្តីសុខអីប៉ប៉ិនក្បាលចាយឲ្យយើងអត់ទេហើយយល់ដល់ហ្នឹងហើយឈប់ថ្វាយអង្គមព្រះឲ្យអស់ក៏ឈប់ទៅអត់បញ្ហាអីទេបើសិនជាថ្វាយអង្គមអញ្ចឹងអត់ព្រមចាប់ដើមយល់អ្វីទៅព្រះអង្គបដិសម្ដែងនឹងអស់ម៉ោងប៉ុណ្ណឹងហើយខ្ញុំកណាអាត្មានៅតែនិយាយអញ្ចឹងគិតថាមានញាតិញោមគាត់ហត់ចំនួនអាត្មាឃើញអាត្មានិយាយហើយញាតិញោមនៅតែអញ្ចឹងនៅតែនិយាយអញ្ចឹងធ្វើម៉េចបើវាអញ្ចឹងអាត្មាមិនបន្តទេពីព្រោះថាអាត្មានិយាយដូចវាចកអន្តីអញ្ចឹងភ្លឺយល់ទៅទៅវត្តលោកចងឲ្យទៀតលងឹតទៀតទៅវត្តគេស្រោចទឹកឲ្យទៀតទៅវត្តគេកាត់គ្រោះឲ្យទៀតអូលងឹតទៀតទៅអញ្ចឹងធ្វើម៉េចប្រកបទៅខ្សែគប់តែអញ្ចឹងអាថ្ងៃណាជួបគ្នានិយាយទៀតយល់បានប៉ុណ្ណាយកប៉ុណ្ណឹងតិចងាប់អស់ហើយអាត្មាក៏ងាប់ដែរប៉ុន្តែស្ដាយស្ដាយថាពន្លឺធัวហ្នឹងវាភ្លឺណាស់ណាភ្លឺណាស់ណាអីមិនក៏យើងមិនយកមិនក៏ធ្វើជាបុគ្គលអភ័ព្វទាំងដែលកំណប់នៅមានយកហ្នឹងហើយប៉ុណ្ណឹងចាស់សូមនមស្ការលាចម្រើនពរលា